តោះ អាចោមសៀតខ្លះវាចេះខាងច្បាប់ វាចងវាចាប់ ស្រេចតែក្បាលចិត្ត អាខ្លះចៅក្រមសុំក្រលុំគិត ឥតមានអាណិតដល់អ្នករងគ្រោះ។ អីឡយណា ទៅទៀតតោះ អាចោមសៀតខ្លះព្រះរាជអាជ្ញាស៊ីសោកដុល្លារ ឬសាទុរយុះ លែងស៊ើបអង្កេតរឿងហេតុទាំងនោះ ក្បាលវាជជុះ លក់ឈ្មោះលក់ក្បាល។ អូមអីចង់ទៅជា rapper ដែរនេះ។ ទៅមួយទៀត មក clear ទៀត។ អូខេ អាចោមសៀតខ្លះវាច្បាស់ខាងច្បាប់ ក្បាលវាដឹងស្រាប់ពីរឿងធ្ងន់ស្រាល ខាងណាខុសត្រូវដឹងផ្លូវរៀលដាល តែវាប្រើក្បាលឲ្យមានតម្លៃ បាទ មិនប្រើក្បាលឲ្យមានតម្លៃ បាទ កន្លែងនេះសុំទោសណា។ អោះ ទៅមក clear ទៀតចុងក្រោយ អាចោមសៀតខ្លះរៀនសូត្រចេះដឹង វាគិតតែប្រឹងសញ្ជឹងសំចៃ វាប្រើតែគូតជូតក្បាលរាល់ថ្ងៃ ឯណាតម្លៃខួរអ្នករៀនសូត្រ? បាទ ហើយបានណា។ អឺនេះបងអូនខន្តីគាត់បញ្ជាក់ពីក្រោយ។